បាទសួស្តីលោកលោកស្រីអ្នកកញ្ញាទូរទស្សន៍ជនជាទីមេត្រីវិលមកជួបគ្នាបន្តជាមួយកម្មវិធីនីតិអប់រំរបស់ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9 HD កម្មវិធីយើងខ្ញុំមកផ្តិតរូបភាពនៃទិដ្ឋភាពខាងក្រៅបន្តទៀតជាមួយនឹងសិក្ខាកាមដែលបានទទួលការបណ្តុះបណ្តាលពីសាលាកសិករក្តីសង្ឃឹមពាក់ព័ន្ធទៅនឹងការចិញ្ចឹមហើយថ្ងៃនេះផ្ទាល់ទំនងថាតើសិក្ខាកាមបន្តពីទទួលការបណ្តុះបណ្តាលពីសាលាកសិករក្តីសង្ឃឹមរួចហើយគាត់យកមកអនុវត្តនៅក្នុងការចិញ្ចឹមវិញឥឡូវយើងជួបជាមួយនឹងសិក្ខាកាមផ្ទាល់ទំនងបាទសូមជម្រាបសួរបងប្រុសមានឈ្មោះអ្វីដែរឈ្មោះភុំមិញនីព្រមមានពាក់ព័ន្ធជាមួយនឹងទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមនៅក្នុងនោះមានទៅសិក្សាលើវគ្គអ្វីដែរនៅសាលាកសិករក្តីសង្ឃឹមខ្ញុំបានសិក្សាពីវគ្គចិញ្ចឹមត្រីចិញ្ចឹមកង្កែបហើយនឹងវគ្គផ្សេងផ្សេងទៀតជាច្រើនតែខ្ញុំបានយកមកអនុវត្តពេលដែលរៀនចប់គឺចិញ្ចឹមត្រីម្ដងចិញ្ចឹមត្រីម្ដងក៏តែម្ដងមុននឹងចូលទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមតើមានធ្លាប់បានសាក់លបងឬមួយក៏អនុវត្តនៅក្នុងការចិញ្ចឹមហើយ
លោកមុនអាការមិនតន់បានចូលសាលាហ្នឹងធ្លាប់បានអនុវត្តម្ដងដែរធ្លាប់បានអនុវត្តលើការចិញ្ចឹមត្រីហ្នឹងដែរប៉ុន្តែគាត់ថាវាអត់បានជោគជ័យអត់ជោគជ័យទេគាត់ថាយើងចិញ្ចឹមតាមថាឬគេថាឬគេនិយាយហ្នឹងអត់យើងអាចបានសិក្សាទេបាទបាទបន្ទាប់ពីការចិញ្ចឹមដែលយើងមិនបានទទួលជោគជ័យហ្នឹងអ្វីខ្លះដែលជាការបរាជ័យសម្រាប់ការចិញ្ចឹមរបស់យើងមុននឹងការសិក្សាមុននឹងការសិក្សាហ្នឹងអ្វីដែលបរាជ័យគឺការយើងចិញ្ចឹមទៅណាវាងប់ដោយសារកតាជាច្រើនដូចជាទឹកជាអីយើងអាចបានសិក្សាច្បាស់លាស់ទៅលើទឹកហើយអាចអាឲ្យចំណីនឹងផ្សេងៗជាច្រើនហើយអាការដាក់ត្រីច្រើនវាដាក់នៅលើទំហំស្រះតូចប៉ុន្តែយើងដាក់ត្រីច្រើនវាធ្វើឲ្យវាចៀនវាឡែនតែពេលអញ្ចឹងវាងប់វាខ្វះអុកស៊ីសែនហើយមួយទៀតវាអត់សូវធំតែពេលបានសិក្សាជាមួយនឹងសាលាកសិកម្មក្រៅវិធំហើយយើងបានយល់ដឹងច្រើនពីការចិញ្ចឹមត្រីឧទាហរណ៍ថាក្នុងស្រះមួយមានទំហំប្រមាណក្នុង1ម៉ែត្រការ៉េដាក់ប្រមាណក្បាលហើយក្នុងការអុយស៊ីចំណីពេលណាពេលណាចូលប៉ុណ្ណាស៊ីចំណីកម្រិតណាយើងបានសិក្សាយល់ដឹងច្បាស់នៅពេលដែលយើងបានចូលសិក្សាហើយមីននេះបន្ទាប់ពីចិញ្ចឹមគេហៅថាតាមការយល់ឃើញការចង់របស់យើងតាមការមើលឃើញរបស់អ្នកដតីយើងយកមកអនុវត្តហើយទៅទទួលការបណ្ដុះបណ្ដាលពីសាលាកសិកម្មក្តីសង្គមរួចមកមីននេះគិតថាការខុសផ្លៃគ្នារវាងដែលយើងមិនទាន់សិក្សានិងយើងសិក្សាហើយខុសគ្នាកម្រិតណាដែរអវៈដែលមុននឹងយើងសិក្សានិងក្រោយសិក្សាហើយគឺខុសគ្នាដាច់មកគឺយើងយកមកអនុវត្តអ្វីដែលយើងមើលឃើញពីគេមកយើងយកមកធ្វើគឺខុសសាលាមកដែលយើងសិក្សាហើយផ្សេងតែពេលដែលយើងមុននឹងយើងរៀនហ្នឹងយើងដាក់ហ្នឹងយើងធ្លាប់ធ្វើអនុវត្តអញ្ចេះមួយដល់ពេលដែលយើងរៀនហើយគឺផ្ទុយហ្មងដោយអាការដាក់ត្រីនៅក្នុងស្រះយើងអត់មានបានសម្លាប់មេរោគយើងអត់ដឹងថាក្នុង1ម៉ែត្រការ៉េដាក់ប្រមាណក្បាលហើយយើងអាចដាក់បានប្រភេទត្រីអីខ្លះប្រភេទត្រីដែលស៊ីចំណីលើស៊ីចំណីក្រោមស៊ីកណ្ដាលយ៉ាងម៉េចអីយ៉ាងម៉េចយើងអត់ដឹងទេតែដល់ពេលដែលយើងសិក្សានៅសាលាកសិកម្មហើយយើងបានដឹងថាត្រីណាស៊ីប្រភេទម៉េចត្រីណាស៊ីប្រភេទម៉េចវាត្រូវការកម្រិតទឹកយ៉ាងម៉េចហើយយ៉ាងម៉េចគឺយើងដឹងការវាស់ pH ក្នុងទឹកយើងដឹងត្រីដែលអាចរស់នៅក្នុងទឹកវាមាន pH កម្រិតនេះដូចយោបលោកមុនអត់តបានសិក្សាអត់មានដឹងថា pH ទឹកនឹងអាម៉េចអាម៉េចផងហើយវាស់អាម៉េចអាម៉េចផងតែពេលដែលយើងបានសិក្សាហើយយើងដឹងថាត្រីនៅក្នុងទឹកវាត្រូវការ pH ពី5 6ទៅ7មិនត្រីអាចរស់បានបើសិនមកលើពីហ្នឹងត្រីវាអាចងាប់ដោយសារវាខ្វះអុកស៊ីសែនទឹកវាស្អុយអរគុណជាការពិតមីនីបន្តពីមីនីបានទទួលការបណ្ដុំដាល់ហើយយកមកអនុវត្តហើយមកដល់ពេលនេះប្រហែលឆ្នាំមកហើយដែលមីនីអភិវឌ្ឍទៅលើការចិញ្ចឹមត្រីដែរមួយឆ្នាំហើយការលក់ទៅកាន់ទីផ្សារបានប្រហែលវគ្គដែរហើយដែរព្រោះថាការចិញ្ចឹមប្រសិនដល់យើងយកចិត្តទុកដាក់ក្នុងការថែទាំការផ្ដល់ចំណីអញ្ចឹងវាអាចបញ្ជូនទៅកាន់ទីផ្សារបានបាទលក់បានតែមួយវគ្គណាបាទនៅក្នុងនោះពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីដែរមានចូលវគ្គសិក្សាច្បាស់ជាវគ្គសិក្សាការចិញ្ចឹមសត្វទូទៅបាទពិតជាឆ្លងកាត់នៅក្នុងវគ្គនេះនៅក្នុងនោះក្រៅពីការចិញ្ចឹមត្រីដែរមានគេថាចង់ចិញ្ចឹមអ្វីផ្សេងទៀតទេដែលជាប្រភេទសត្វដែលយើងចិញ្ចឹមក្នុងទឹកបានកែបតទៅពីត្រីដែរមកខ្ញុំចិញ្ចឹមកែបបាទកែបវាងាយស្រួលដូចចិញ្ចឹមត្រីដែរអញ្ចឹងបាទការចំណាប់អារម្មណ៍មុននឹងការសិក្សារៀនសូត្រនៅសាលាកសិកម្មក្តីសង្ឃឹម
ក៏ដូចជាមីនីបានធ្វើការចិញ្ចឹមសត្វលបងរួចហើយបាទហេតុអ្វីបានមានចំណូលចិត្តទៅខាងវិស័យការចិញ្ចឹមត្រីនេះវាចំណូលចិត្តហ្នឹងវាឆ្លាញ់មកតាំងពីដើមមកពីកំណើតមកខាងជាដូចចូលចិត្តហ្មងបាទដូចចូលចិត្តអាការចិញ្ចឹមសត្វចិញ្ចឹមអីហ្មងប៉ុន្តែអាចដែរបានរៀនហើយដល់ពេលហើយទៅធ្វើបថយបឋមបថយបឋានហ្នឹងដល់ពេលយើងបានស្គាល់សាលាកសិករដែលសង្ឃឹមដោយសារការមើលការផ្សព្វផ្សាយធម្មបងប្រកាសប្រព័ន្ធទូទាត់ប្រព័ន្ធទូទាត់ផងលេខ9ហ្នឹងដល់ពេលបានមើលហើយក៏បានស្គាល់ទីតាំងសាលាហើយគាត់ថាឃើញអញ្ចឹងទៅចោះឈ្មោះចូលរៀនមកជាការពិតមានន័យគិតថាបន្ទាប់ពីយើងសិក្សាពីសាលាកកដកសិករនៃក្តីសង្ឃឹមកាត់មើលវិញហាក់ទូអត់កាត់នឹងផេះលុយបាទជាការពិតបន្ទាប់ពីមីនីបានទទួលការបណ្ដំណាលពីសាលាកសិករក្តីសង្ឃឹមរួចមកគិតថាសាលាកសិករក្តីសង្ឃឹមផ្ដល់នៅអ្វីសម្រាប់សិក្ខាកម្មគ្រប់គ្រងដូចជាមីនីផងដែរនោះក្រៅពីការសិក្សានៅសាលាកសិករក្តីសង្ឃឹមហើយខ្ញុំគិតថាសាលាគឺផ្ដល់ចំណេះដឹងមួយនឹងផ្ដល់ចំណេះដឹងមួយផ្ដល់ចំណេះដឹងជាច្រើនសម្រាប់កសិករយកទៅអនុវត្តព្រោះថាអាចំណេះដឹងផ្នែកកសិកម្មនេះម្នាក់ពីច្រើនតែមើលរំលងគេចូលចិត្តទៅធ្វើវិស័យផ្សេងដូចជាវិស័យសន្តាគារអីទូរគិច្ចផ្សេងផ្សេងប៉ុន្តែម្នាក់ភ្លេចគិតទៅលើវិស័យកសិកម្មដោយសាររាល់ថ្ងៃនេះចំណីអាហារដូចជាការមន់ទាត្រីអីភាគច្រើនគឺនាំចូលមកពីបរទេសដូចជាប្រទេសវៀតណាមប្រទេសថៃអីអញ្ចឹងដល់ពេលអញ្ចឹងអាដូចដល់ពេលអញ្ចឹងខ្ញុំគិតថាសាលាគឺផ្ដល់ចំណេះដឹងសម្រាប់កសិករមួយនេះគឺចង់ឲ្យកសិករយកទៅអភិវឌ្ឍនៅក្នុងសង្គមដើម្បីវាជួយលើកកម្ពស់ដល់គ្រួសារក៏ដូចជាប្រទេសជាតិផងដែរជាការពិតបន្ទាប់ពីមីនីបានទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមរួចមកនៅក្នុងនោះមីនីគិតថាគោលបំណងនឹងទិសដៅនៃអនាគតគិតថាចង់ពង្រីកលើការចិញ្ចឹមក្រៅពីត្រីដែងទៅលើកែបអញ្ចឹងហើយគិតថាយើងចង់ពង្រីកនៅការចិញ្ចឹមរបស់យើងបន្ថែមទៀតឬមួយក៏យើងចង់បណ្ដុះបណ្ដាលទៅលើវិស័យអ្វីផ្សេងខ្ញុំគិតថាខ្ញុំរៀនវគ្គនេះហើយខ្ញុំអត់មានចង់ទៅវគ្គណាទៀតព្រោះខ្ញុំចង់ថាពង្រីកអានឹងឲ្យវាទៅធំឡើងទៀតព្រោះថាការចិញ្ចឹមរបស់ខ្ញុំមិនថាចិញ្ចឹមតែក្នុងអាងទេគឺកំពុងតែស្វែងរកស្រះត្រីដើម្បីថាដាក់ចិញ្ចឹមស្រះចិញ្ចឹមជាលក្ខណៈស្រះហើយចិញ្ចឹមកែបពេលលើត្រីហ្នឹងបាទចិញ្ចឹមជាលក្ខណៈ2អញ្ចឹងបាទត្រីនៅខាងក្រោមកែបនៅខាងលើបាទវាអាចទាញផលចំណេញបានបាទព្រោះថាយើងវាអត់ខាតចំណេញអញ្ចឹងបាទបាទអរគុណជាការប៉ັດនៅអ្វីដែលប៉ះសិនបើទរទេសជនក៏ដូចជាពលរដ្ឋទាំងអស់ប៉ះសិនបើយើងមានចំណេះដឹងគឺឲ្យតែមានគេហៅដើមទុនយើងមិនគេហៅខ្វះទេបច្ចេកទេសក្នុងការចិញ្ចឹមតែតើទរទេសជនក៏ដូចជាពលរដ្ឋរបស់យើងបានទទួលការបណ្ដុំបណ្ដាលត្រឹមត្រូវឬមួយក៏អ្នកដែលមានបទពិសោធន៍ពិតប្រាកដមិនមែនគាត់ថាយើងមើលគេយើងយកមកអនុវត្តនោះបរាជ័យនឹងកើតមានសម្រាប់ទូរទស្សនជនជាក់ជាពំខានឡើយមីនីបន្ទាប់ពីបានទទួលការបណ្ដុំបណ្ដាលត្រឹមត្រូវពីសាលាកសិករក្រីសង្ឃឹមរួចមកគិតថាការចិញ្ចឹមទាំងឡាយដែលមីនីបានសិក្សាពីសាលាកសិករមកគិតថាការចិញ្ចឹមនេះជាភាពងាយស្រួលឬមួយក៏ជាការលំបាកយ៉ាងម៉េចដែរទៅលើការចិញ្ចឹមដូចជាកង្កែបក៏ដូចជាត្រីដីនេះបងក្រោយពីការចូលសាលាកសិករក្រីសង្ឃឹមហើយខ្ញុំគិតថាការចិញ្ចឹមវាអត់មានអីពិបាកទេព្រោះថាយើងតាមបសំណើប្របាកសម្រាប់ដែរអ្នកដែលបានសិក្សាប្រកបជាប្របាកខ្ញុំគិតថាប៉ុន្តែនៅពេលដែលយើងបានសិក្សារួចហើយយើងគិតថាវាអត់មានអីប្របាកវាងាយស្រួលអញ្ចឹងបានថាគិតថាកសិករមួយចំនួនគួរតែនាំគ្នាអនុវត្តនាំគ្នាចិញ្ចឹមនាំគ្នាទៅសិក្សាឲ្យបានច្បាស់លាស់ទៅដើម្បីថាជួយលើកកម្ពស់ជីវភាពគ្រួសារក៏ដូចជាសង្គមព្រោះថាវាអត់មានតែរឿងអីប្របាកដែលយើងអាចធ្វើបានគាត់ថាជាការចិញ្ចឹមប៉ុន្តែបសំណើយើងអត់បានសិក្សាវាជាការប្របាកដែរអញ្ចឹង
ចង់ស្នើឲ្យកសិករទាំងអស់ចូលរួមសិក្សាឲ្យបានច្បាស់លាស់មុននឹងយើងចង់ទៅអនុវត្តចង់ទៅអភិវឌ្ឍសង្គមយើងក៏ដូចជាការចិញ្ចឹមនៅឲ្យបានជោគជ័យយើងត្រូវការសិក្សាពីចំណេះចំណាយបច្ចេកទេសនឹងឲ្យបានច្បាស់លាស់សិនមុននឹងយើងយកមកចិញ្ចឹមដើម្បីតំបន់ទទួលបានភាពជោគជ័យជាការពិតអរគុណមីនីដែលបានផ្ដល់បទសម្ភាសន៍ជាមួយនឹងបទពិសោធន៍នៃការចិញ្ចឹមត្រីនេះនិយាយថាមួយឆ្នាំពីរឆ្នាំរួមជាមួយនឹងការទទួលការបណ្ដុះបណ្ដាលនៅចំណេះដឹងពិតប្រាកដពីសាលាកសិករក្តីសង្គមមីនីគិតថាដើម្បីទទួលបានភាពជោគជ័យទាំងការចិញ្ចឹមកែចិញ្ចឹមត្រីក៏ដូចជាចិញ្ចឹមសត្វទូទៅបុគ្គលគ្រប់រូបដែលបានអនុវត្តក្នុងការចិញ្ចឹមគួរតែធ្វើយ៉ាងម៉េចដើម្បីទទួលបានភាពជោគជ័យដើម្បីទទួលបានភាពជោគជ័យពីទៅកសិករម្នាក់ត្រូវសិក្សាឲ្យបានច្បាស់លាស់ហើយនឹងព្យាយាមព្រោះការងារនឹងគឺការងារព្យាយាមបើសិនបើយើងអត់ព្យាយាមទេគឺយើងអត់អាចទទួលបានជោគជ័យបានទេបើសិនបើយើងធ្វើលក្ខណៈលេងធ្វើឲ្យតែបានគឺអានឹងឲ្យតែបានអត់មានបានផលអីទេតែយើងចង់បានជោគជ័យតោះឲ្យយើងសិក្សាតាមបច្ចេកទេសនឹងហើយយើងយកបច្ចេកទេសនឹងយកមកអនុវត្តមិនថាសិក្សាពីបច្ចេកទេសដឹងហើយប៉ុន្តែយើងអត់អនុវត្តនៅតែធ្វើតាមក្បួនចាស់តារានៅតែអត់អាចទទួលបានជោគជ័យគឺយើងត្រូវតែសិក្សាតាមបច្ចេកទេសតាមជំនាញដែលយើងបានរៀនដូចជារូបមន្តដែលយើងបានរៀនថាធ្វើយ៉ាងម៉េចដើម្បីឲ្យវាធំយើងធ្វើអ៊ីចឹងសាលាប្រាប់យ៉ាងម៉េចយើងត្រូវយកអនុវត្តតាមហ្នឹងអញ្ចឹងមិនវាអាចទទួលបានជោគជ័យបានតោះឲ្យយើងឧស្សាហ៍ព្យាយាមព្រោះការងារហ្នឹងគឺការងារអាសាហ្មងនិយាយទៅតោះយើងអាសាបន្តិចអរគុណជាការពិតទូរទស្សន៍ជនជាទីមេត្រីពាក់ព័ន្ធទៅនឹងការចិញ្ចឹមមិនថាចិញ្ចឹមត្រីឬមួយក៏ចិញ្ចឹមសត្វដូចជាមន់ទីជ្រូកគោក្របីបាទគឺថាទូរទស្សន៍ជនទី1គឺត្រូវយើងមានចំណេះដឹងសិននិងបទពិសោធន៍បន្ទាប់មកគឺភាពឧស្សាហ៍ព្យាយាមបាទទោះបីជាយើងមានបទពិសោធន៍ក៏ដោយយើងយល់ដឹងច្បាស់អំពីការចិញ្ចឹមប៉ុន្តែបុគ្គលទាំងនោះគាត់មិនត្រូវអនុវត្តខ្លួនឯងគាត់បែរជាប្រើបុគ្គលទី2បាទដែលគាត់គិតថាគាត់រវល់ខ្លាំងទៅលើកិច្ចការអ្វីប៉ុន្តែគាត់មាននិស្ស័យមានចំណូលចិត្តទៅលើការចិញ្ចឹមក៏មិនបានភាពជោគជ័យដែរបាទយ៉ាងណាមិញសម្រាប់មីនីដែលបានផ្ដល់បទសម្ភាសន៍សម្រាប់កម្មវិធីជាចុងក្រោយមានអ្វីផ្ដាំផ្ញើដល់ពលរដ្ឋទាំងអស់នៅក្នុងប្រទេសជាតិនៃកម្ពុជាក៏ដូចជាយុវវ័យមួយចំនួនដែលភាគច្រើនគាត់ចំណាក់ស្រុកទៅកាន់ប្រទេសជិតខាងដើម្បីលក់ពលកម្មឲ្យគេថាតើយើងគួរតែនៅក្នុងស្រុកខ្លួនឯងដើម្បីធ្វើការសម្រាប់ខ្លួនឯងឬមួយយ៉ាងម៉េចដែរបាទជាចុងបញ្ចប់ខ្ញុំសូមជម្រាបសួរពុកម៉ែមីបងប្អូនហើយក៏ចង់ស្នើឲ្យបងប្អូនកសិករខ្មែរទាំងអស់កុំធ្វើការចំណាក់ស្រុកទៅធ្វើការលក់ពលកម្មឲ្យគេអីព្រោះថាស្រុកខ្មែរយើងដីនៅសល់ច្រើនណាស់ហើយក៏នៅសល់ធំដែរប៉ុន្តែអ្នកដែលមិនបានសិក្សាច្បាស់លាស់អ្នកដែលមិនបានរៀនគឺគាត់ខ្លាចប្រកបគិតថាការធ្វើហ្នឹងគឺវាពិបាកវាបរាជ័យហើយយ៉ាងណាវិញទៀតគាត់គិតថាបើសិនបើធ្វើបានហើយមិនដឹងថាតើរកទីផ្សារនៅឯណាអីលក់នៅឯណាអញ្ចឹងបានជាគាត់នាំគ្នាចំណាក់ស្រុកអញ្ចឹងបកមកវិញខ្ញុំចង់សំណូមពរឲ្យកសិករទាំងអស់ចង់ឲ្យងាកមករកវិស័យកសិកម្មឲ្យបានកាន់តែខ្លាំងព្រោះថាសេដ្ឋកិច្ចប្រទេសកម្ពុជាយើងវាអាចរីកលូតលាស់បានមួយផ្នែកធំក៏ដោយសារកសិកម្មដែរដូចជាការចិញ្ចឹមត្រីចិញ្ចឹមសត្វឬក៏ដាំបន្លែអីផ្សេងទាំងអស់អញ្ចឹងខ្ញុំសូមឲ្យកសិករទាំងអស់ងាកមករកការសិក្សាទៅលើកសិកម្មនិងផ្ដោតទៅលើកសិកម្មឲ្យបានច្រើនព្រោះថាវិស័យនេះគឺជាវិស័យសំខាន់ហើយក៏វាជាដង្ហើមជាតិមួយដែរប៉ុន្តែមុននឹងយើងយកទៅសិក្សាអនុវត្តចិញ្ចឹមអីសូមបងប្អូនទាំងអស់ទៅសិក្សាជាមួយអ្នកជំនាញឲ្យបានច្បាស់លាស់សិនមុននឹងយើងយកជំនាញនេះយកមកចិញ្ចឹមដើម្បីជៀសវាងការបរាជ័យហើយនឹងភាពប្រថុយប្រថានគឺយើងត្រូវសិក្សាពីបច្ចេកទេសឲ្យបានច្បាស់លាស់មុននឹងយើងយកមកធ្វើការអនុវត្តបាទអរគុណសម្រាប់មីនីដែលបានផ្ដល់បទសម្ភាសន៍
ទូរទស្សន៍សញ្ជុំជាទីមេត្រីពាក់ព័ន្ធទៅនឹងការចំត្រែងដែរបានដើម្បីបានទទួលភាពជោគជ័យឬភាពលំបាកនិងភាពងាយស្រួលយ៉ាងណាសម្រាប់អ្នកចំគ្រប់រូបយើងទៅជួបជាមួយនឹងលោកគ្រូសាលាកសិករដីសង្ឃឹមថាតើការចំត្រែងដែរគួរតែធ្វើបែបម៉េចដើម្បីទទួលបានភាពជោគជ័យបាទទ្រទេសិនជនជាទីមិត្តឯងបាញ់មិញនៅរុនស្រីមានកញ្ញាបានតាមដានទស្សនាពីបទសម្ភាសន៍ខ្ញុំបាទជាមួយនឹងបងប្រុសរួចបងហើយពាក់ព័ន្ធទៅនឹងបទពិសោធន៍នៃការចិញ្ចឹមត្រីអណ្ដែងបាទចិញ្ចឹមត្រីអណ្ដែងគឺទៅតាមការយល់ដឹងរៀងរៀងខ្លួនរបស់ប្រជាពលរដ្ឋរបស់យើងនៅក្នុងប្រទេសកម្ពុជាបាទប្រៀបធៀបទៅនឹងប្រទេសជិតខាងយើងគឺថាគេមានបទពិសោធន៍ផ្សេងៗជាមួយនឹងចំណេះដឹងផងដែរឥឡូវនេះបន្តពីជួបសម្ភាសន៍ជាមួយបងប្រុសរួចមកហើយឥឡូវបាទជួបបន្តជាមួយនឹងលោកគ្រូសាលាកសិករក្តីសង្ឃឹមថាតើដើម្បីចិញ្ចឹមត្រីអណ្ដែងបានទទួលភាពជោគជ័យវាមានផលលំបាកនិងភាពងាយស្រួលយ៉ាងណាសម្រាប់អ្នកចិញ្ចឹមគ្រប់រូបនោះបាទក៏សូមជម្រាបសួរផងដែរបាទជម្រាបសួរបាទលោកគ្រូពាក់ព័ន្ធជាមួយនឹងថ្ងៃនេះយើងមកជួបសភាជាមួយបងប្រុសរួចមកហើយអំពីការចិញ្ចឹមត្រីអណ្ដែងហើយក៏ជាសិក្ខាកម្មរូបដែលទទួលការបណ្ដុះបណ្ដាលពីសាលាកសិករក្តីសង្ឃឹមផងដែរនោះពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីអណ្ដែងដើម្បីទទួលបានភាពជោគជ័យថាតើកសិករគ្រប់រូបគួរតែធ្វើយ៉ាងដូចម្តេចដើម្បីឲ្យបាននៅទៅផលសម្រាប់ការខិតខំរបស់ខ្លួនផងនោះបាទបាទអរគុណចំពោះលោកសុភ័ក្របាទការចិញ្ចឹមសត្វត
្រីក៏ដូចជាមិនខុសពីការចិញ្ចឹមសត្វដទៃទៀតដែរចឹងអ្វីដែលសំខាន់ខ្ញុំបានលើកជារឿយៗហើយជាគោលការណ៍វិធីតែងតែផ្ដល់ជាអនុសាសន៍ដល់កសិកររបស់យើងតែអ្វីដែលសំខាន់ខ្ញុំសូមអំពាវនាវឲ្យអំពាវនាវទៀតដល់កសិកររបស់យើងធ្វើអីកុំប្រថុយប្រថានបាទធ្វើអីកុំយកភ្នែកមើលឃើញធ្វើទៅតាមគេបាទកត្តាអត់គឺមិនបានទទួលផលទេហើយក៏យើងមិនអាចចូលរួមចំណែកដើម្បីជំរុញឲ្យវិស័យកសិកម្មក៏ដូចការចិញ្ចឹមសត្វតាមតំបន់ក្នុងស្រុកយើងមានភាពអភិវឌ្ឍជាពលរដ្ឋាភិបាលដែរដោយសារយើងធ្វើតាមទង្វើតតគ្នាអញ្ចឹងអ្វីដែលសំខាន់គឺផ្ដោតឲ្យកសិករត្រូវមានចំណេះដឹងជាមូលដ្ឋានហើយការចិញ្ចឹមគឺវាមិនមានអ្វីដែលគេហៅថាពិបាកទេដោយបងគាត់បានលើកមកអញ្ចឹងថាពិបាកសម្រាប់អ្នកដែលមិនចេះហើយវាមិនពិបាកសម្រាប់អ្នកដែលចេះអញ្ចឹងដើម្បីកត្តាជោគជ័យក្នុងការចិញ្ចឹមត្រីគឺយល់ដឹងនៅចំណេះដឹងដើម្បីយល់ពីការគ្រប់គ្រងតាំងពីកំហាប់ទឹកតាំងពីការជ្រើសរើសពូជតាំងពីការរបបនៃការកែច្នៃចំណីនិងប្រើប្រាស់ចំណីពីរបៀបនៃការព្យាបាលជំងឺនិងចេះជួយសង្គ្រោះនៅពេលដែលសត្វមានបញ្ហាកត្តាទាំងអស់នេះហើយដែលធ្វើឲ្យកត្តាជោគជ័យរបស់កសិករដែលប្រកបរបរចិញ្ចឹមត្រីដែរបាទអរគុណបាទពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីអណ្ដែងនេះដែរហើយយើងក៏បានសួរទៅកាន់បងប្រុសច្រើនដែរបាទពាក់ព័ន្ធទៅនឹងចិញ្ចឹមត្រីអណ្ដែងហើយក៏ជាការលើកឡើងជាសំណួរច្រើនលើកច្រើនសារមកហើយជាមួយនឹងលោកគ្រូសាលាកសិករក្តីសង្ឃឹមពាក់ព័ន្ធទៅនឹងការចិញ្ចឹមត្រីអណ្ដែងនេះផងនោះអញ្ចឹងសម្រាប់បាទការចិញ្ចឹមត្រីអណ្ដែងមួយបើប្រៀបធៀបជាមួយនឹងការចិញ្ចឹមត្រីផ្សេងៗទៀតតើមានលក្ខណៈខុសគ្នាត្រង់ចំណុចណាដែរហើយអ្នកណាងាយស្រួលជាងហើយការផ្ដល់នៅអត្ថប្រយោជន៍វិញអ្នកណាលឿនជាងដែរបាទបាទអរគុណចំពោះការចិញ្ចឹមត្រីដែលយើងឲ្យឈ្មោះថាត្រីដែលរស់នៅក្នុងទឹកអញ្ចឹងត្រីរស់ក្នុងទឹកហ្នឹងគឺយើងចង់និយាយថាវាចែកចេញជា3សណ្ឋានបាទដែលចរិតរស់នៅរបស់វាគឺត្រីរកស៊ីខ្សែលើកណ្ដាលនិងក្រោមហើយក្នុងត្រីទាំង3ប្រភេទនេះគឺបែងចែកចេញជា2ប្រភេទធំៗទៀតគឺជាប្រភេទត្រីមានសកានិងត្រីអត់អត់សកាហើយត្រីមានសកានិងត្រីអត់សកាផ្ដោតទៅលើត្រីមានផ្លោកនិងត្រីអត់ផ្លោកអញ្ចឹងផលលំបាកត្រីទាំង2ប្រភេទនេះតើវាមានលក្ខណៈខុសគ្នាយ៉ាងណាបាទអញ្ចឹងប្រកបជាមានការខុសគ្នាចំណុចហ្នឹងហើយដែលធ្វើឲ្យកសិកររបស់យើងមិនបានយល់ពីសភាវៈនឹងការរស់នៅរបស់សត្វបែបនេះហើយដែលធ្វើឲ្យការចិញ្ចឹមរបស់គាត់មិនមានការធំធាត់ធ្វើឲ្យអត្រាងាប់ច្រើនឬរហូតដល់បាត់បង់ទាំងអស់នៅក្នុងស្រះឬក៏អាងរបស់គាត់អញ្ចឹងកត្តាដែលសំខាន់គឺកសិករត្រូវតែយល់ឲ្យបានច្បាស់ពីចរិតរស់នៅរបស់សត្វតើតើសត្វណាវារស់នៅប្រភេទណាហើយសត្វណាត្រូវការប្រភេទទឹកប្រភេទណាដើម្បីឲ្យសត្វរបស់យើងសម្របសម្រួលបានអញ្ចឹងសរុបមកវិញអ្វីដែលជាផលលំបាកគឺសម្រាប់អ្នកដែលមិនចេះហើយអ្វីដែលភាពងាយស្រួលគឺសម្រាប់អ្នកដែលតែចេះអញ្ចឹងកសិករត្រូវយល់ឲ្យបានច្បាស់ពីចរិតរស់នៅរបស់សត្វទាំង3ប្រភេទនេះបាទបាទជាការពិតរីអ្វីដែលលោកគ្រូតែងតែធ្វើការជម្រាបជូនរឿយរឿយពាក់ព័ន្ធទៅនឹងការចំត្រីអណ្ដែងឥឡូវនេះគឺថាដោយសារយើងយល់ដឹងឬមួយក៏យើងមានបទពិសោធន៍នៅក្នុងការចិញ្ចឹមបានធ្វើឲ្យអ្នកចិញ្ចឹមគ្រូគ្រូមានគ្រប់វិធីសាស្ត្រដើម្បីធ្វើការចិញ្ចឹមត្រីអណ្ដែងដើម្បីទទួលបានផលមកវិញសម្រាប់ប្រជាកសិករគ្រូគ្រូនោះគឺសម្រាប់តែអ្នកមានចំណេះដឹងនិងបទពិសោធន៍ពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីអណ្ដែងនេះផងដែរលោកគ្រូថាតើយើងគួរតែមានទីតាំងបែបណាខ្លះដែលអាចទាញយកផលប្រយោជន៍អំពីការចិញ្ចឹមត្រីអណ្ដែងបាទអរគុណលោកភាកសំណួរមួយនេះគឺជាសំណួរមួយដែលប្រប្រៃបំផុតក្នុងការចិញ្ចឹមសត្វណាចិញ្ចឹមសត្វត្រីដែលកន្លងមកបងប្អូនពុកម៉ែយើងតែងតែឮតតគ្នាហើយជាពិសេសគឺដូនតារបស់យើងបាទចាស់ចាស់ពីជំនាន់មុនគាត់ច្រើនតែនិយាយថាការចិញ្ចឹមត្រីបើគ្មានផ្ទៃដីធំគ្មានស្រះទលំទលាយมันអាចធ្វើការចិញ្ចឹមបានទេអញ្ចឹងដែលឡែកនៅសាលារបស់យើងគឺបានបណ្ដុះបណ្ដាលកសិករការចិញ្ចឹមត្រីគឺយើងចាប់ផ្ដើមពីដី1ម៉ែត្រការ៉េឡើងទៅឬតូចជាងនេះទៅតាមលទ្ធភាពដែលយើងធ្វើក៏ប៉ុន្តែសូមបញ្ជាក់ថាគ្រាន់តែថាយើងមានទីតាំងតូចយើងចិញ្ចឹមក៏ទទួលផលបានតិចបើយើងមានទីតាំងកាន់តែធំគឺយើងអាចនឹងតែល្អតែក្នុងនោះខ្ញុំបានបែងចែកជា2ណា
ចំពោះកសិករដែលមានដីធំក៏គាត់អាចចិញ្ចឹមត្រីបានកសិករដែលមានផ្ទៃដីតូចក៏អាចចិញ្ចឹមបានអញ្ចឹងការចិញ្ចឹមត្រីនៅទីនេះខ្ញុំបែងចែកចេញជា2ទី1គឺចិញ្ចឹមជាលក្ខណៈចិញ្ចឹមស្រះនិងទី2គឺចិញ្ចឹមជាលក្ខណៈចិញ្ចឹមអាងហើយក្នុងអាងយើងបែងចែកចេញជា2ទៀតគឺតាមលទ្ធភាពរបស់កសិករជាអាងផ្លាស្ទិកឬមួយក៏ជាអាងថ្មទៅតាមទីតាំងរបស់កសិករនិងលទ្ធភាពនឹងការចេញដំណើររបស់គាត់អញ្ចឹងសរុបមកវិញការចិញ្ចឹមត្រីនៅទីតាំងណាក៏យើងអាចចិញ្ចឹមបានដែរតែយើងត្រូវឲ្យយល់ថាប្រភេទត្រីណាដែលវាមិនត្រូវការពន្លឺត្រីណាដែលវាត្រូវការពន្លឺអញ្ចឹងយើងត្រូវរៀបចំទីតាំងតាមតម្រូវការរបស់សត្វទើបយើងទទួលផលបានល្អបញ្ជាបានទាំងហានិភ័យកើតឡើងទាំងពីជំងឺទាំងការបាត់បង់នៅក្នុងទឹកដោយគ្មានមូលហេតុអញ្ចឹងកសិករទាំងអស់គ្នាគាត់អត់បានយល់ទេសប្តាហ៍នេះគាត់ចង់ធ្វើគាត់ចង់មានគាត់ចង់បានក៏ប៉ុន្តែអ្វីដែលគាត់ចង់មានចង់បានមិនបំពាក់នៅចំណេះដឹងធ្វើឲ្យការតម្លាក់ទុនរបស់គាត់ទទួលបរាជ័យទាំងសងអញ្ចឹងដូចជាបងប្អូនកំពុងតែស្ដាប់នៅមុខកញ្ចក់ទូទាស់នេះបុគ្គលរូបណាដែលប្រកបរបរចិញ្ចឹមសត្វនេះសុទ្ធសឹងតែជាមានបញ្ហាកើតឡើងក៏ប៉ុន្តែសួរថាកើតឡើងដោយមូលហេតុអីកើតឡើងដោយមូលហេតុតែមួយកត្តាតែមួយគត់គឺកត្តាគ្មានចំណេះដឹងអញ្ចឹងហើយសូមឲ្យបងប្អូនបង្ហាញខ្លួនមកដល់ទីនេះដើម្បីខ្ញុំបង្ហាញនិងផ្ទេរចំណេះដឹងជូនដល់កសិករខ្មែរយើងរួមចំណែកទាំងអស់គ្នាធ្វើយ៉ាងណាឲ្យវិស័យកសិកម្មនិងការចិញ្ចឹមសត្វនៅប្រទេសរបស់យើងមានភាពរីកចម្រើនដោយបណ្ដាអារ្យប្រទេសដែលនៅជិតជុំវិញរបស់យើងបាទអញ្ចឹងយើងសូមបញ្ជាក់ថាខ្ញុំសូមបញ្ជាក់ថាគេធ្វើកើតជាមនុស្សមួយរូបជាជនជាតិមួយយើងជាជនជាតិខ្មែរជាមនុស្សមួយរូបជាជនជាតិមួយក៏ត្រូវតែធ្វើបានដូចគេដែរដរាបណាយើងនាំនេះស្វែងយល់អញ្ចឹងការចិញ្ចឹមសត្វនិងការដាំដំណាំផ្សេងៗមិនមានអ្វីជាអាកំបាំងទេដរាបណាបងប្អូនពុកម៉ែប្រឹងប្រែងលាតត្រដាងនៅអាកំបាំងទាំងអស់នោះសូមកុំនៅមួយកន្លែងបាទអញ្ចឹងយើងនាំនេះងាកមុខរកគ្នាដើម្បីរត់នោះដំណោះស្រាយបាទសូមអរគុណអរគុណជាការពិតដោយតែលោកគ្រូបានធ្វើការជម្រាបជូនអញ្ចឹងការចិញ្ចឹមត្រីដែងត្រីក្រាញ់ត្រីអ្វីក៏ដោយគឺថាយើងទីមទីបတ်ពិសោធន៍នឹងចំណេះដឹងនោះគឺយើងអាចគ្រប់គ្រងក្នុងការចិញ្ចឹមរបស់យើងបានយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមត្រីដែងនេះគឺថាតើអ្នកចិញ្ចឹមគ្រប់រូបគួរតែលៃលោកនឹងការថែទាំទឹករួមជាមួយនឹងការផ្ដល់ចំណីបែបណាដើម្បីឲ្យត្រីនោះការវិវត្តទៅបានល្អប្រសើរពួកអ្នកខ្លះគាត់ចេះចិញ្ចឹមដែរប៉ុន្តែដល់ពេលមានហានិភ័យកើតឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាពុលអីគឺថាពេលខ្លះអាចខាត់បងពូជទាំងស្រុងតែម្ដងនោះបាទបាទលោកសុភ័ក្រចំណុចនេះគឺជាចំណុចដែលល្អដែលកសិករយើងជួបគ្រប់គ្រប់គ្នាហើយដែលគាត់ចិញ្ចឹមអញ្ចឹងខ្ញុំសូមលើអេតផលមួយថាត្រីអណ្ដែងនេះគឺជាសត្វមួយដែលអំណោយផលសម្រាប់កសិករយើងគ្រប់រូបប៉ុន្តែផ្ទុយទៅវិញកសិករយើងមិនអាចទទួលផលពីត្រីអណ្ដែងនេះបានដោយសារគាត់ហ្នឹងគឺនិយាយឲ្យខ្លីទៅគាត់ថាខ្វះចំណេះដឹងក្នុងការគ្រប់គ្រងសត្វត្រីអណ្ដែងនេះដោយសារត្រីអណ្ដែងគឺជាអម្បូរបស់យើងប្រៀបធៀបវិញវាស្ថិតនៅក្នុងអម្បូរអធន់អញ្ចឹងពេលថាអម្បូរអធន់នេះគាត់ទៅរស់នៅតំបន់ណាក៏គាត់អាចរស់នៅបានដែរក្តៅតិចល្ងាគឺគាត់អាចគ្រប់គ្រងបានបាទប្រកូលអភិជនវិញគាត់ខុសតាន់ទិញទូចគឺគាត់មិនអាចរស់នៅបាននេះអញ្ចឹងត្រីណ្ដែងគឺស្ថិតក្នុងត្រកូលអធន់អញ្ចឹងគាត់ធន់ទ្រាំនឹងបរិយាកាសមិនល្អយ៉ាងម៉េចក៏គាត់ធន់ទ្រាំបានតែគ្រាន់ថាបើយើងធ្វើមិនបានល្អការលូតលាស់ក៏ទៅតាមនឹងដែរអញ្ចឹងការចិញ្ចឹមត្រីកត្តាដែលបានជោគជ័យទី1គឺកត្តាទឹកដែលយើងបានជ្រើសរើសពូជហើយកត្តាទឹកហើយកត្តាទឹកនេះតើកសិករត្រូវគ្រប់គ្រងយ៉ាងម៉េចធ្វើយ៉ាងណាឲ្យវាមានទឹកសមស្របនិងកម្រិត pH បាទនឹងកម្រិតទឹកនោះអាចបានតើប្រែប្រួលដល់របៀបម៉េចហើយយើងជួយវាយ៉ាងម៉េចបាននៅពេលដែលមានបញ្ហានេះជាចំណុចសំខាន់សម្រាប់កសិកររបស់យើងដើម្បីរុញច្រានការចិញ្ចឹមសត្វឲ្យបានជោគជ័យទន្ទឹមនឹងគ្រប់គ្រងទឹកបានល្អហើយបាទស្គាល់តាំងពីកម្រិតទឹកស្អុយទឹកមិនស្អុយកម្រិត pH ទឹកខ្វះអូសែនតើយើងសម្គាល់ដល់របៀបម៉េចអញ្ចឹងចំណេះជំនាញទាំងអស់នេះកសិករមកជួបសាលានៅនឹងផ្ទៃចំណេះដឹងនេះដល់គ្មានការលាក់លៀមហើយម្យ៉ាងវិញទៀតអ្វីដែលសំខាន់គឺការផ្ដល់ចំណី
ហើយការផ្ដល់ចំណីនៅសាលារបស់យើងយើងបានបែងចែកចេញជា2ទី1ជាប្រភេទចំណីសម្រាប់ប្រភេទចំណីសម្រាប់នេះកសិករមិនបានយល់ទេតើសត្វដំណាក់កាលទី1ពីខែទី1ដល់ខែទី2ពីខែទី2ដល់ខែទី3ពីខែទី3ដល់ខែទី4 4ដល់5 5រហូតដល់ប្រមូលផលលក់តើសត្វត្រីនេះត្រូវដំណាក់កាលនឹងសារធាតុចំណីឬរបៀបណាខ្លះហើយប្រាអាហារពណ៌របៀបមួយខ្លះដើម្បីឲ្យសត្វរបស់យើងឡើងលើទីផ្សាររសជាតិឆ្ងាញ់សាច់ឆ្ងាញ់ធំធាត់លឿនបាទហើយនៅគ្មានមេរោគនៅក្នុងខ្លួនសត្វតើយើងប្រាអាហារបំពន់បែបម៉េចដែលខ្ញុំមានផលិតអាហារបំពន់បែបធម្មជាតិហើយទី2គឺកែច្នៃឲ្យកសិករយើងចេះប្រមូលផលកាកសំណល់ផ្ទះបាយទាំងអស់មិនថាតែផ្ទះសំណល់កាកបាយផ្ទះបាយរបស់យើងទេកាកសំណល់តាមអាហារដ្ឋានបាទតាមរោងការផ្សេងផ្សេងដែលយើងមានគឺយើងយកមកកែច្នៃព្រមទាំងផ្លែឈើបន្លែបង្ការក៏ដូចជាក្របធនជាតិទាំងអស់មកកែច្នៃធ្វើជាចំណីត្រីអណ្ដែងដើម្បីធ្វើយ៉ាងណាឲ្យវាមានតម្លៃទាបប្រាក់ចំណេញគឺយើងបានច្រើនអញ្ចឹងគឺយើងបានប្រឹងប្រែងព្យាយាមធ្វើយ៉ាងណាប្រម៉ែប្រមូលកសិកររបស់យើងងាកមុខរកគ្នាដើម្បីរំដោះស្រាយក្នុងការកែច្នៃតាមរយៈខ្ញុំបាទជាអ្នកដឹកនាំបាទអរគុណជាការពិតទូរទស្សន៍ជននេះពេលបច្ចុប្បន្នយើងបានដឹងហើយថាការចិញ្ចឹមទាំងឡាយរបស់ប្រជាពលរដ្ឋរបស់យើងតំបន់ខ្លះគាត់ចេះពីណាផ្សេងមកក៏គាត់អាចចាំបានទទួលជោគជ័យហើយតំបន់ផ្សេងទៀតក៏អាចទទួលបានជោគជ័យដូចគ្នាកត្តាគឺសំខាន់យើងមានចំណេះដឹងនិងបទពិសោធន៍យ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងសាលាកសិករក្តីសង្ឃឹមដែលមានលោកគ្រូជាលោកគ្រូបង្គោលនៅសាលាផងដែរនោះសម្រាប់ការដែលផ្ដល់ពូជត្រីវិញតើយើងគួរតែជ្រើសរើសពូជបែបណាដើម្បីឲ្យកសិកររបស់យើងទទួលបាននៅទិន្នផលល្អព្រោះថាកត្តាពូជគឺជាកត្តាសំខាន់ណាស់ទាំងការចិញ្ចឹមមាន់ចិញ្ចឹមជ្រូកចិញ្ចឹមទាបើពូជយើងមិនល្អហើយយកទៅដាក់ទូបីយើងខិតខំថែទាំយ៉ាងណាក៏វាមិនអាចរីកធំធាត់ទៅតាមសេចក្តីត្រូវការនោះដែរបាទបាទសូមអរគុណចំពោះកត្តាពូជយើងលោកសុភ័ក្រតែងតែលើកទៅចោទសួរជារឿយៗដែរទាំងពីការពូជទៅលើបាក់សីបាទចតុវាទក៏ដូចជាមច្ឆាហើយកត្តាចិញ្ចឹមមច្ឆានេះគឺបងប្អូនត្រូវតែស្គាល់ពីអាយុកាលរបស់សត្វបាទយើងអាចជ្រើសរើសកូនត្រីដែលមានអាយុចាប់ពី21ទៅ45ថ្ងៃឬក៏60ថ្ងៃយ៉ាងខ្ពស់ហើយម្យ៉ាងទៀតគឺកសិកររបស់យើងត្រូវយល់អំពីការវិវត្តរបស់កូនត្រីពីព្រោះអីកសិករខ្លះគាត់ចេះតែទិញទេកូនត្រីគាត់អត់ដឹងថាកូនត្រីនឹងអាយុប៉ុណ្ណាហើយការមើលរបៀបនៃការមើលកូនត្រីនឹងគឺវានៅរបៀបយ៉ាងម៉េចឲ្យដឹងថាជាកូនត្រីប្រភេទចាស់ខែហើយជាប្រភេទកូនត្រីដែលគេបងគេហៅថាបងអាក់ទុកឬក៏បង្កក់ទុកបាទដើម្បីកុំឲ្យកូននោះធំធាត់អញ្ចឹងឲ្យវានៅតូចដដែលអញ្ចឹងកាលណាបើសិនជាផ្ដល់ចំណីមកគូគាត់បង្កក់ទុករបៀបនេះវាធ្វើឲ្យសត្វរបស់យើងគេហៅថាភាសាខ្មែរហៅថាក្រេះឬក៏ក្រិនឆ្អឹងលែងលូតលាស់អញ្ចឹងបើកសិករទិញចំត្រីប្រភេទនេះយកទៅចិញ្ចឹមបានន័យថាគាត់ស្មើនឹងបរាជ័យបាទគឺចិញ្ចឹមមិនធំធាត់ទេបូករួមជាមួយនឹងគាត់មិនចេះការប្រើប្រាស់ចំណីក៏ដូចជាប្រើអាហារអំពាន់ទៀតនោះគាត់ធ្វើឲ្យសត្វរបស់គាត់អ្នកខ្លះគាត់ថាគាត់ចិញ្ចឹមមួយឆ្នាំហើយត្រីរបស់គាត់នៅតែពីរធ្នាប់ដៃឬក៏៣ធ្នាប់ដៃគឺធ្វើឲ្យវាវិវត្តមិនទៅរួចអញ្ចឹងហើយជាចំណុចសំខាន់ណាស់បងប្អូនពុកម៉ែទាំងអស់ត្រូវតែឆ្លៀតពេលវេលាចូលរួមដើម្បីយើងធ្វើយ៉ាងណាកែប្រែផ្នត់កំណត់នេះឡើងឲ្យទៅឈានទៅដល់ចំណុចកំពូលមួយយើងអាចធ្វើការចិញ្ចឹមសត្វដើម្បីផ្គត់ផ្គង់ទៅលើទីផ្សាររបស់យើងបានហើយសូមបញ្ជាក់ជ្រាបការតិចដោយសារយើងសប្តាហ៍គឺមានអំណោយផលល្អត្រង់ថាយើងកំពុងតែមានជនបរទេសឆ្លងកាត់ប្រទេសរបស់យើងជាងជនបរទេសគ្រប់រូបគាត់ត្រូវតែទទួលទានបន្លែត្រូវតែទទួលទានសាច់យើងដឹងថាក្នុងមួយអ្នកគ្រាន់តែទទួលសាច់តែ100ក្រាមក៏យើងអាចផលិតបានរាប់សិបតោនក្នុងមួយថ្ងៃដែរអញ្ចឹងយើងនាំគ្នាអង្គុយបញ្ចេញសកម្មភាពបង្កបង្កើនផលសាច់និងបន្លែដើម្បីផ្គត់ផ្គង់លើទីផ្សារសូមបងប្អូនកុំអង្គុយនៅមួយកន្លែងដើម្បីជជែកឬក៏និយាយពីនេះពីនោះដោយគ្មានបានប្រយោជន៍ចូលក្នុងគ្រួសាររបស់យើងយើងនាំគ្នាបញ្ចេញសកម្មភាពជាឱកាសរបស់យើងហើយជនជាតិខ្មែរណាតែមានដំណើរការលើទីផ្សារច្រើនអញ្ចឹងយើងនោះនេះផលិតដើម្បីគ្រប់គ្រងលើទីផ្សារបាទសូមអរគុណ
អរគុណលោកគ្រូដែលបានផ្ដល់បទសម្ភាសន៍ជារឿយៗកម្មវិធីយើងខ្ញុំតែងតែបានការផ្ដល់បទសម្ភាសន៍ពីលោកគ្រូសាលាកសិករក្តីសង្ឃឹមដើម្បីបញ្យលនិងបញ្ជ្រាបបន្ថែមលើអ្វីដែលទូរទស្សនជនក៏ដូចជាពលរដ្ឋរបស់យើងមានចំណេះដឹងស្រាប់ហើយដែលកំពុងអនុវត្តប៉ុន្តែនៅខ្វះចន្លោះដោយប្រការណាមួយយើងអាចតាមដានជាមួយនឹងកម្មវិធីនីតិអប់រំរបស់ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុន9HT គេថាយើងអាចដឹងបន្ថែមទៀតនៅអ្វីដែលយើងមានចំណេះស្រាប់ផងដែរនោះជាមួយនឹងការផ្ដល់ជូននៅការបတ်សម្ភារពីបញ្ហាការចិញ្ចឹមត្រីអន្តៃនេះចង់ឲ្យលោកគ្រូបញ្ជាក់បន្ថែមបន្តិចទៀតពាក់ព័ន្ធជាមួយនឹងការគ្រប់គងនិងការផ្ដល់ចំណីតើយើងគួរតែការថែទាំការផ្ដល់ចំណីបែបណាដើម្បីឲ្យអ្នកចិញ្ចឹមគ្រូងាយនឹងឆាប់រហ័សលក់ទៅកាន់ទីផ្សារទៅតាមតម្រូវការបានហើយយើងគួរតែថែទាំនឹងយ៉ាងដូចម្តេចហើយរយៈពេលប្រមាណដែរបើតាមសម្ភារដែលយើងអាចចាត់ទុកថាគឺយើងអាចលក់ទៅកាន់ទីផ្សារបានហើយនៅក្នុងនោះប្រជាកសិករគ្រប់រូបក៏មិនចំណាយពេលយូរនៅក្នុងការចំណាយថវិកាឬការផ្ដល់ចំណីបាទអរគុណលោកសុភ័ក្រចំពោះការងារនេះជារឿងមួយដែលចាំបាច់សម្រាប់កសិកររបស់យើងត្រូវតែស្វែងយល់ដូចជាបាននិយាយពីខាងដើមហើយរបបពូជគឺកត្តាមួយទី2ការគ្រប់គ្រងទឹកទី3ការគ្រប់គ្រងរបបចំណីបាទគឺជារឿងមួយសំខាន់ឯកំណត់ការលក់ឡើងលើទីផ្សារអាស្រ័យទៅលើតម្រូវការរបស់ទីផ្សារអញ្ចឹងនៅជាតំបន់ខ្លះគាត់ត្រីអណ្ដែងនេះគាត់សេវាកម្មទៅលើពពួកត្រីអាំងបាទអញ្ចឹងត្រីអាំងគេអត់ទៀមទាធំទេគឺទៀមទា6ទៅ8 1គីឡូក្រាមបានន័យថា1ក្នុងជាងតែ100ក្រាមទេគឺគាត់លក់ហើយបាទអញ្ចឹងការចិញ្ចឹមបែបនេះវាប្រើពេលរយៈពេលតែពី60ទៅ75ថ្ងៃទេបាទគឺយើងអាចចរាចរបានហើយមួយទៀតគឺអាចទៀមទាចិញ្ចឹមដល់តែ4ទៅ6ខែដោយសារគាត់ជាប្រភេទលក់ត្រីដែលឡើងលើធ្វើជាម្ហូបបាទអញ្ចឹងវាចន្លោះពី4ទៅ6មួយគីឡូហើយមួយទៀតយើងអាចចិញ្ចឹមពី8ទៅ10ខែគឺត្រីដែលមានទំហំ2 1គីឡូឬក៏1 1គីឡូបាទអញ្ចឹងគឺយើងចិញ្ចឹមវាមានតាមបែបផែនរបស់វាតែក្នុងករណីដែលមានភាពអភិវឌ្ឍនិងធំធាត់លឿនបែបនេះនឹងការអត្រាបាត់បង់នោះកសិករត្រូវយល់ទី1ដូចខ្ញុំបាននិយាយហើយកត្តាពូជបាទទី2កត្តាទឹកទី3គឺកត្តារបបចំណីបាទអញ្ចឹងការប្រាស្រ័យរបបចំណីនេះគឺកសិករយល់ពីការប្រាស្រ័យរបបចំណីតាមដំណាក់កាលទី1ទី2ទី3និងទី4រហូតដល់លក់ព្រមទាំងចេះប្រាស្រ័យនៅអាហារបំពន់ដែលយើងចេះផលិតដោយខ្លួនឯងផងធ្វើយ៉ាងនេះទើបឲ្យសត្វរបស់យើងធំធាត់លឿនតាមដំណាក់កាលហើយមិនខាតបង់ពេលកសិករយើងសប្បាយការចិញ្ចឹមសត្វនិយាយទៅគឺកសិកររបស់យើងច្រើនតែផ្ដេកខ្លួនទៅលើអ្នកចិញ្ចឹមគាត់ចិញ្ចឹមសត្វទៅគាត់លើកហេតុផលថាគាត់ចិញ្ចឹមអត់មានលុយដើម្បីទិញចំណីឲ្យសត្វរឿងនេះគឺមិនត្រឹមត្រូវទេបងប្អូនបើយើងគ្មានលទ្ធភាពក្នុងការទិញចំណីឬក៏ការកែច្នៃយកវត្ថុធាតុដើមមកកែច្នៃចំណីដើម្បីចិញ្ចឹមសត្វទេបងប្អូនកុំចិញ្ចឹមពីព្រោះសត្វវាទាមទារតម្រូវអាហាររបស់វាទៅតាមអាយុកាលដំណាក់កាលនៅតូចយើងអាចឲ្យផ្ដល់ចំណីពី3ទៅ4ដងដល់ដំណាក់កាលទី2ពី2ទៅ3ដងបាទដំណាក់កាលទី3ពី2ដងក្នុងមួយថ្ងៃទៅតាមអាយុកាលរបស់វានិងប្រូតេអ៊ីនផ្សេងៗគ្នាតាមតម្រូវការដែរសត្វត្រីនោះចង់បានអញ្ចឹងយើងសរុបមកវិញការចិញ្ចឹមមិនមែនផ្ដេកព្រួលទៅលើម្ចាស់អ្នកចិញ្ចឹមទេគឺយើងត្រូវធ្វើឲ្យត្រូវតម្រូវការរបស់សត្វទៅកត្តាជោគជ័យរបស់យើងមានគ្រប់គ្នាណាកុំផ្ដេកព្រួលថាហេតុផលថាខ្ញុំចិញ្ចឹមអត់មានលុយខ្ញុំចិញ្ចឹមក្រខ្ញុំចិញ្ចឹមកុំអីអត់ត្រឹមត្រូវទេអញ្ចឹងការណាចិញ្ចឹមសត្វដើម្បីចង់បានប្រយោជន៍ពីសត្វអ្នកត្រូវតែធ្វើឲ្យត្រូវនឹងតម្រូវការរបស់សត្វគ្រប់ប្រភេទនោះកសិកររបស់យើងទទួលបានជោគជ័យបាទអរគុណអរគុណមាត់លោកគ្រូដែលបានផ្ដល់បទសម្ភាសឃើញថាជារឿយៗកម្មវិធីយើងខ្ញុំក៏តែងតែលើកឡើងនៅបទសម្ភាសជាមួយលោកគ្រូសាលាកសិករក្តីសង្ឃឹមអញ្ចឹងថ្ងៃនេះទូរទស្សន៍ស៊ីជុនបន្តពីតាមដានទស្សនាជាមួយនឹងកម្មវិធីយើងខ្ញុំពាក់ព័ន្ធទៅនឹងបទពិសោធន៍នៃការចិញ្ចឹមត្រីអណ្ដែងបាទលោកអ្នកអាចស្វែងយល់បន្ថែមទៀតទៅលើអ្វីដែលលោកគ្រូសាលាកសិករក្តីសង្ឃឹមបានបញ្ជ្រាបជូននិងជាការចែករំលែកនូវចំណេះដឹងនេះជូនទូរទស្សន៍ស៊ីជុនតាមរយៈបាទគេចោះទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9 HD
គឺកម្មវិធីនីតិអប់រំបន្តតែម្ដងអរគុណណាស់បាទលោកគ្រូពាក់ព័ន្ធជាមួយនឹងសាលាវិញថាតើសាលាបានផ្ដល់អ្វីខ្លះបន្ទាប់ពីសិក្ខាកម្មមកសិក្សារៀនសូត្រពីសាលាកសិករក្តីសង្ឃឹមក្នុងការទំនាក់ទំនងរួមជាមួយនឹងសម្ភារៈឧបករណ៍មួយចំនួនទៀតការចិញ្ចឹមត្រីក៏ដោយចិញ្ចឹមមាន់ក៏ដោយយើងត្រូវការឧបករណ៍ដើម្បីធ្វើយ៉ាងណាយើងរកវត្ថុធាតុដើមដែលអាចមានផ្ដល់ជូននឹងសត្វចិញ្ចឹមរបស់យើងផងដែរនោះបាទបាទអរគុណចំពោះលោកសុភ័ក្របាទយើងតែងតែដឹងហើយរវាងសាលាជាមួយនឹងកម្មវិធីរបស់ទូទួលខ្មែរប៉ូលីស4តែងតែសហការគ្នាធ្វើយ៉ាងណាបញ្ជ្រាបព័ត៌មាននេះដល់កសិកររបស់យើងហើយតែងតែតាមដានកសិកររបស់យើងមិនថាឡើយត្រឹមតែគាត់មកសិក្សាទេក្រោយសិក្សាហើយយើងតែងតែតាមដានគាត់រហូតដល់លំនៅឋានហើយធ្វើយ៉ាងណាទៅជំរុញបត់ពិសោធន៍បន្ថែមទៀតនៅពេលដែលគាត់ត្រឡប់ទៅវិញមានបញ្ហាអ្វីកើតឡើងនឹងផ្ដល់ជាឱវាទនឹងផ្ដល់ជាយុទ្ធសាស្ត្រជំនិចសម្រាប់កសិករដែលមានតំណែងតំណងមកសាលាអញ្ចឹងបន្ទាប់ពីបញ្ចប់ការងារសិក្សាហើយសាលាតែងតែនៅតាមដានគ្រប់ពេលវេលាហើយនោះទៀតក៏ធ្វើមិនឲ្យកសិករយើងបារម្ភព្រួយបាទខ្លាចកែរៀនហើយមិនដឹងទៅប្រកពូជនៅឯណាសម្ភារៈនៅឯណាអញ្ចឹងបាច់បារម្ភទេគឺសាលាគ្រប់គង់បានទាំងអស់ទៅលើការសម្ភារៈក៏ដូចជាសត្វពូជអញ្ចឹងពាក់ព័ន្ធទៅលើសត្វពូជវិញគឺសាលាមានគ្រប់គង់ទៅលើពូជត្រីអណ្ដែងបាទពូជត្រីគ្រប់ប្រភេទបាទវាមានពូជមាន់និងពូជទាពងបាទពូជចិនលែនបាទពូជចង្រិតបាទនិងពូជឃ្មុំបាទនេះសម្រាប់ពូជដែលសាលាគ្រប់គ្រងក្នុងសាលារបស់យើងហើយដែលឡាយទៅលើពូជកូនមាន់ខ្មែរនេះគឺនឹងមេបាខ្មែរគឺមេបេបាពូជមាន់ខ្មែរគឺយើងបានសម្រាប់ស្នងយ៉ាងត្រឹមត្រូវហើយកូនមាន់ខ្មែរយើងគឺសម្រាប់ស្រាងតាម2ទី1គឺកូនមួយសប្តាហ៍ចុះក្រោមនិងកូនដែលធ្វើវ៉ាក់សាំងគ្រប់ហើយហើយវ៉ាក់សាំងគ្រប់នេះគឺកសិករអាចប្រើប្រាស់បានទាំងវ៉ាក់សាំងវិទ្យាសាស្ត្រនិងវ៉ាក់សាំងធម្មជាតិដែលសាលាផលិតវ៉ាក់សាំងធម្មជាតិចំនួន3មុខគឺ VSN និង VSB និង VSOM មានប្រសិទ្ធភាពខ្ពស់ក្នុងការចិញ្ចឹមសត្វបាទហើយតម្លៃទៅលើការសម្ភារៈចិញ្ចឹមសត្វបាទសាលាមានគ្រប់គ្រងទៅលើឧបករណ៍ដូចជាម៉ាស៊ីនបោចមាន់សម្ភារៈផលិតចំណីកាន់ក្របធុញជាតិហាន់បន្លែហាន់ដើមចេកម៉ាស៊ីនវាឆ្អឹងវាសកៃដងបាទហាន់ដើមឈើផ្សេងផ្សេងសម្រាប់ផលិតជីកំប៉ុស្តនិងវិធីសាស្ត្រក្នុងការប្រើប្រាស់នឹងសម្ភារៈផ្សេងផ្សេងដែលមានជួយដល់កសិករខ្មែររបស់យើងគឺពាក់ព័ន្ធនឹងការចិញ្ចឹមហើយក្នុងនោះក៏មានគ្រប់គ្រងទៅលើពូជបាទបើសំទោសបាទគ្រប់គ្រងទៅលើទូភ្ញាស់ហើយទូភ្ញាស់នឹងគឺយើងមិនគ្រប់គ្រងតាំងពីទូប្រើដោយចរន្តអគ្គិសនីទូប្រើដោយជំនាញប្រេងកាទូប្រើដោយប្រព័ន្ធពន្លឺព្រះអាទិត្យដែលហៅថាភ្លឺអាគុយនឹងទូដោយស្វ័យប្រវត្តិ 100% បាទគ្រប់គ្រងជូនកសិករគ្រប់ខ្នាតគ្រប់ទំហំទាំងអស់បាទដែលយើងមានប្រទូនឹងគ្រប់គ្រងដល់កសិករនេះពាក់ព័ន្ធទៅលើការចិញ្ចឹមហើយក្នុងនោះការចិញ្ចឹមក៏មានគ្រប់គ្រងទៅលើការប្រើប្រាស់ឱសថវេជ្ជសាស្ត្របាទឱសថវេជ្ជសាស្ត្រនឹងគឺជួយសម្រាប់កសិកររបស់យើងដែលមានបញ្ហាដូចសពថ្ងៃកំពុងតែមានជំងឺផ្ដាសាយហៀរសំបោរហើមមុខក្អកកណ្ដាស់ក្តៅខ្លួនអត់ប្រភេទកែជំងឺរាគឈាមរាគខៀវរាគសនិងជំងឺអសន្នរោគគ្រោះភេទនេះគឺសាលាមានផ្សំអសរវិសាសនេះទុកសម្រាប់ស៊ីបាលដល់សត្វរបស់យើងមានប្រសិទ្ធភាពខ្ពស់ក្នុងនោះដែរក៏មានគុណគង់នៅវ៉ាក់សាំងចំនួន3មុខដែរគឺវ៉ាក់សាំងធម្មជាតិហើយនិងអាហារបំពន់បែបធម្មជាតិចំនួន4មុខដែលជួយដល់កសិករខ្មែរយើងជោគជ័យក្នុងការចិញ្ចឹមសត្វនេះពាក់ព័ន្ធលើការចិញ្ចឹមសត្វតែឡៃលើការដាំដំណាំគឺសាលាមានគុណគង់ទៅលើជីសរីរាង្គបាទនិងអាហារបំពន់បែបធម្មជាតិថ្នាំបណ្ដេញសត្វល្អិតបែបធម្មជាតិអញ្ចឹងមានជម្រើស2កសិករដែលមកជួបនៅយុទ្ធសាស្ត្ររបស់សាលាគឺ2បើបងប្អូនចង់ប្រាថ្នាពុលដើម្បីទប់ស្កាត់ក្នុងការព្យាបាលក៏ដូចជាកម្ចាត់សត្វល្អិតនិងជំរឿនការធំធាត់កាន់ផ្លែបានល្អទិន្នផលខ្ពស់គឺយើងអាចប្រើតាមថ្នាំវេជ្ជសាស្ត្រដែលថាគីមីពុលដែលលើទីផ្សារគឺសាលាបានបង្រៀនឲ្យយល់ពីការប្រើប្រាស់ថ្នាំទាំងអស់នោះនិងទី2បើបងប្អូនពុកម៉ែចង់ប្រើប្រាស់បែបធម្មជាតិសាលាក៏មានផលិតថ្នាំ
បណ្ដេញសត្វល្អិតបែបធម្មជាតិនិងអាហារបំពន់បែបធម្មជាតិដែរនិងជីសរីរាង្គបាទដែលថាគីមីសរីរាង្គអញ្ចឹងគឺយើងមានទាំងអស់នេះដើម្បីជួយឲ្យកសិកររបស់យើងបានជោគជ័យនៅលើការដាំដំណាំនេះពាក់ព័ន្ធទៅលើការដាំដំណាំដូច្នេះពាក់ព័ន្ធទៅនឹងសម្រាប់វិញគឺសាលាមានគុតគង់ទៅលើសាប៊ូដុសខ្លួនកក់សក់និងសាប៊ូបោកខោអាវលាងចានគ្រប់ប្រភេទដែរតែក្នុងនោះក៏មិនចោលពីសុខភាពបាទគឺមានគុតគង់បាទគុតគង់ទឹកឃ្មុំលំអងឃ្មុំនិងស្រាបំពន់សុខភាពទឹកឃ្មុំនេះគឺជាទឹកឃ្មុំសុទ្ធ 100% ធានាថាมันមានលបាយនៅវត្ថុធាតុដើមផ្សេងផ្សេងដើម្បីបោកប្រាស់ប្រជាប្រដ្ឋខ្មែរយើងទេគឺជាទឹកឃ្មុំដែលបានប្រមូលផ្ដុំពីឃ្មុំចិញ្ចឹមដែលប្រមូលមកពីទឹកដមធម្មជាតិនៅក្នុងស្រុករបស់យើងហើយជាស្នាដៃរបស់កូនខ្មែររបស់យើងដែលចេញពីសាលាទៅអញ្ចឹងប្រមូលគុតគង់អញ្ចឹងទឹកឃ្មុំគឺនឹងលំអងឃ្មុំមានប្រសិទ្ធភាពខ្ពស់ជួយក្នុងការការពារជំងឺមហារីកនិងរលាកពពាងកំពះថ្លើមគ្រប់ប្រភេទនិងជួយបង្កើនថាមពលប្រព័ន្ធសាច់ដុំឲ្យខ្លាំងបញ្ជៀសផុតនៅជំងឺរលាកផ្សេងផ្សេងបាទអញ្ចឹងទឹកឃ្មុំរបស់ខ្ញុំជាពិសេសផ្ដោតទៅលើស្ត្រីដែលកំពុងតែពពោះយើងអាចជំរឿនធ្វើឲ្យបញ្ញាឈ្លាសវៃរបស់បត្រាបត្រីចំនួនក្រោយរបស់យើងតាមរយៈទទួលទានទឹកឃ្មុំនិងលំអងឃ្មុំជាប្រចាំតាំងពីម្ដាយពពោះរហូតដល់ប្រូនប្រសូតចេញមកការប្រើប្រាស់នេះធ្វើឲ្យក្មេងសុខភាពល្អធន់នឹងជំងឺនិងប្រាជ្ញាឈ្លាសវៃបាទអញ្ចឹងទឹកឃ្មុំមានសារៈប្រយោជន៍ច្រើនសម្រាប់កសិករខ្មែររបស់យើងបាទនេះគឺពាក់ព័ន្ធទៅលើការចិញ្ចឹមដាំដំណាំក៏ដូចជាសុខភាពប្រជាពលរដ្ឋខ្មែរយើងណាហើយទឹកឃ្មុំគឺខ្ញុំសូមអះអាងថាมันមានការលបាយនៅវត្ថុធាតុដើមផ្សេងផ្សេងទេគឺជាទឹកឃ្មុំសុទ្ធ 100% សម្រាប់គ្រប់គងធ្វើយ៉ាងណាឲ្យសុខភាពប្រជាពលរដ្ឋខ្មែរយើងមានសុខភាពល្អបាទហើយបងប្អូនគឺយើងអាចតំណាក់តំណងមកសាលារបស់យើងនឹងទទួលផ្សំថ្នាំក៏ដូចជាការប្រើប្រាស់អសតវិទ្យាសាស្ត្រនិងធម្មជាតិបានក៏ដូចជាទឹកឃ្មុំនិងថ្នាំដែលពាក់ព័ន្ធលើការដាំដំណាំបានគ្រប់ប្រភេទផងដែរបាទអរគុណអញ្ចឹងដោយឡែកកម្មវិធីសិក្សាសម្រាប់នៅខែមួយនេះគឺយើងបានបញ្ចប់ហើយតែនៅសល់តែមួយវគ្គចុងក្រោយបាទខែមករា2019នេះគឺនៅសល់តែវគ្គផ្សំថ្នាំទេហើយនឹងវគ្គផលិតមេជីមេចំណីបាទវគ្គផ្សំថ្នាំនេះគឺយើងបណ្ដុះបណ្ដាលកសិករឲ្យចេះប្រើប្រាស់អសតវិទ្យាសាស្ត្រដែលគេហៅថាអង់ទីយូទិចយល់ពីការប្រើប្រាស់ក្រោយប្រើប្រាស់ហើយនឹងក្រោយប្រមូលផលធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់សុខភាពហើយបង្ហាញកសិករយល់ពីការប្រើប្រាស់អសតវិទ្យាសាស្ត្រក្នុងការព្យាបាលជំងឺសត្វដូចជាសត្វឈឺចាប់ពីកបាទពីកែដល់ក្បាលបាទហើយពីកែថ្នាក់វៀនធំពីថ្នាក់វៀនធំដល់ក្លោអាតើសត្វបង្ហាញនៅសញ្ញាមកខាងក្រៅតាមរបៀបម៉េចយើងគ្រាន់តែឃើញសញ្ញាយើងដឹងថាសត្វនោះឈឺឬដំណាក់កាលណាហើយបើឈឺដំណាក់កាលទី1តើយើងប្រាថ្នាប្រភេទណានៅក្នុងក្រុមណាអញ្ចឹងហើយដែលកសិកររបស់យើងកាយចិញ្ចឹមជួបបញ្ហាច្រើនទី1គាត់ដឹងថាសត្វគាត់ឈឺនៅពេលគាត់ឈឺគាត់ដឹងថាវាឈឺដំណាក់កាលណាទេនៅពេលដែលឲ្យអ្នកផ្សំឲ្យផ្សំហើយយើងមកដល់ប្រាប់ប្រាថ្នាសត្វមានបញ្ហាតែម្ដងបាត់បង់សត្វបាទបានឲ្យសត្វងាប់គេថាសត្វស្លាប់ហ្នឹងគឺអស់តែម្ដងដោយសារគាត់យល់ថាតើប្រើប្រាស់ដោយរបៀបម៉េចកម្រិតណាហើយវាស្ថិតនៅក្នុងឆ្នាំក្រុមណានឹងហើយដែលជាកត្តាបរាជ័យអញ្ចឹងអ្នកដែលកំពុងតាមដានក៏ជួបដែរថាបញ្ហានេះត្រូវតែកើតឡើងចំពោះកសិករខ្មែររបស់យើងដោយសារយើងអត់មានចំណេះជំនាញមួយច្បាស់លាស់ហើយក្នុងនោះដើម្បីបញ្ជាក់ឈានដល់ការប្រើប្រាស់អង់ទីយោទិកនេះកសិករត្រូវចេះប្រើប្រាស់នៅវត្ថុដែលថាអាហារផ្សំបែបធម្មជាតិដែលខ្ញុំមានផលិតចំនួន4មុខគឺ SP B51 B52 និង B53 ផលិតពីផ្លែឈើក្នុងស្រុករបស់យើងបាទជួយដល់កសិករខ្មែរជាអ្នកដាំដំណាំដើម្បីធ្វើយ៉ាងណាមកកែច្នៃក្នុងការចិញ្ចឹមសត្វធំធាត់លឿនបាទរួចជាសាច់ឆ្ងាញ់ធន់នឹងជំងឺកន្លែងចិញ្ចឹមអត់មានក្លិនស្អុយគឺថ្នាំ SP B51 B52 និង B53 អញ្ចឹងវគ្គហ្នឹងគឺចូលថ្ងៃទី30និង31តែ2ថ្ងៃទេកសិករនឹងអាចចេះផលិតដោយខ្លួនឯងនិងចេះផ្សំថ្នាំគ្រប់គ្រងលើការចិញ្ចឹមរហូតដល់អាចផ្សំថ្នាំលក់បានផងដែរបាទគឺវគ្គពេទ្យសត្វគឺនៅថ្ងៃទី30និងទី31
ដែលឡែកនៅខែ2បាទខែកុម្ភៈឆ្នាំ2019គឺយើងមានកម្មវិធីជាច្រើនដែរដើម្បីរួមចំណែករដ្ឋាភិបាលធ្វើយ៉ាងណាជួយពង្រឹងសមត្ថភាពប្រជាពលរដ្ឋយើងបង្កើននូវប្រាក់ចំណូលក៏ដូចជាបង្កើតការងារធ្វើយ៉ាងណាបញ្ជាឲ្យបានការចំណាក់ស្រុកចេញទៅក្រៅប្រទេសបាទការចំណាក់ស្រុកនឹងគឺជារឿងមួយដែលខាតបង់ច្រើនណាស់ដែលធ្វើឲ្យរដ្ឋាភិបាលយើងមិនអាចប្រមូលប្រាក់ចំណូលពីប្រជាពលរដ្ឋរបស់ខ្លួនបានបែរជាយើងយកទៅឲ្យបណ្ដាប្រទេសជិតខាងគេប្រមូលផលវិញដោយសារយើងធ្វើការចំណាក់ស្រុកអញ្ចឹងយើងងាកសូមអំពាវនាវដល់បងប្អូនដែលរស់ក្នុងប្រទេសកូរ៉េធ្វើចំណាក់ស្រុកក៏ដូចជាប្រជាពលរដ្ឋថៃដែរបាទនៅប្រទេសថៃដែរនាំនេះវិលមកវិញព្រោះកម្មវិធីសាលាយើងមានកម្មវិធីច្រើនដើម្បីជួយដល់កសិករខ្មែរបញ្ជាការចាក់ចេញពីលំនៅឋានហើយធ្វើយ៉ាងណាជួយគ្រប់គ្រងកូនចៅរបស់យើងកុំឲ្យងាកទៅក្នុងលំបាកអបាយមុខអំពើពីលៀបផ្សេងៗកាលណាគ្មានឪពុកម្ដាយនៅក្បែរធម្មតាទេកូនរបស់យើងតែងតែមានបញ្ហានេះបញ្ហានោះអញ្ចឹងយើងប្រើទម្លាប់នៅជុំគ្រួសារតែបង្កើនប្រាក់ចំណូលទ្វេដងតាមរយៈការសិក្សាអញ្ចឹងនៅកម្មវិធីខែ2នេះគឺមាននៅថ្ងៃទី4ទី5ទី6គឺជាជំនាញចិញ្ចឹមទាពិសេសទាពិសេសផ្ដោតទៅលើការចិញ្ចឹមទាកប៉ាល់និងទាយកពងហើយវិធីសាស្ត្រក្នុងការព្យាបាលជំងឺផលិតចំណីរៀបចំទីតាំងបាទបណ្ដុះមេរោគទាំងប្រើមេរោគទាំងបណ្ដុះមេរោគបែបវ៉ាក់សាំងវិទ្យាសាស្ត្រនិងវ៉ាក់សាំងធម្មជាតិដែលសាលាមានផលិតចំនួន3មុខគឺ VSN VSO VSB និង VSOM មានប្រសិទ្ធភាពខ្ពស់ក្នុងការទប់ស្កាត់និងមេរោគឆ្លងនិងជំរឿនការធំធាត់សត្វលឿនបំផុតបាទនឹងគឺវ៉ាក់សាំងដែលសាលាយើងជាអ្នកផលិតហើយវគ្គទាពិសេសនឹងគឺចេះទាំងពីការប្រើប្រាស់ថ្នាំផលិតចំណីបាទផលិតមេជីមេចំណីផលិតទូភ្ញាស់ពងទានិងផលិតជីអាមប៉នថ្នាំអុកម៉ូនថ្នាំបរិសុទ្ធល្អិតសម្រាប់ដាំដំណាំអាកាសទៀតផងដល់ថ្ងៃទី7ទី8គឺជាវគ្គដាំដំណាំវគ្គដាំដំណាំនេះគឺយើងបណ្ដុះបណ្ដាលកសិករចេះដាំដំណាំហូបផ្លែបន្លែយកមើមនិងយកជ័រគ្រប់ប្រភេទពីរបៀបនៃការប្រើប្រាស់ជីឲ្យចំគោលដៅនិងប្រើប្រាស់ជីដែលមានលក់លើទីផ្សារនិងប្រើប្រាស់ជីដែលយើងផលិតដោយខ្លួនឯងប្រើប្រាស់ថ្នាំបរិសុទ្ធល្អិតលក់លើទីផ្សារនិងអាហារប៉នលើទីផ្សារនិងចេះផលិតថ្នាំបរិសុទ្ធល្អិតបែបធម្មជាតិនិងអាហារប៉នបែបធម្មជាតិគ្រប់គ្រងដំណាំដោយខ្លួនឯងផងដែរនិងវិធីសាស្ត្រក្នុងការព្យាបាលជំងឺដំណាំគ្រប់ប្រភេទនិងប្រើអាហារប៉នដើម្បីឲ្យជំរឿនឲ្យដំណាំរបស់យើងកាន់ផ្លែបានល្អទិន្នផលខ្ពស់អ្វីដែលសំខាន់ទៀតនោះគឺបង្រៀនកសិករយល់ដឹងពីការបង្កាត់ពូជបាទបណ្ដុះពោកភ្នែកតត្រួយសាក់មែកបុកដើមធ្វើយ៉ាងណាកុំឲ្យពូជខ្លាយនិងសំខាន់នោះគឺឲ្យកសិករយល់ពីការបង្កាត់ពូជដំណាំទៀបខ្នល់សម្រាប់ដាំនៅតំបន់ទឹកលិចនិងបង្រៀនឲ្យយល់ពីការប្រើប្រាស់អរម៉ូនបែបធម្មជាតិនិងអរម៉ូនវិទ្យាសាស្ត្រធ្វើយ៉ាងណាឲ្យផ្ដល់ផលជាប្រចាំរាល់ថ្ងៃដោយបណ្ដាប្រទេសជិតខាងគេមានទិន្នផលបន្លែផ្លែឈើរាល់ខែចុះដោយឡែកនៅប្រទេសយើងអត់មានចំណុចនឹងហើយដែលធ្វើឲ្យឱកាសនៃជនបរទេសគេមានទិន្នផលផលិតផលមលក់ស្រុកយើងតែយើងអត់មានយើងមានដោយរដូវអញ្ចឹងហើយសូមបងប្អូនងាកមកទាំងអស់គ្នាក្នុងការសិក្សាទៅលើការដាំដំណាំនេះធ្វើយ៉ាងណាឲ្យមានទិន្នផលលក់ជាប្រចាំលើទីផ្សារទើបទីផ្សាររបស់យើងអាចចរាចរបានហើយអ្នកទទួលទិញគេទទួលស្គាល់ដោយសារទី1យើងធ្វើបានទិន្នផលល្អទី2គុណភាពទី3គឺយើងអាចមានចរាចរគ្រប់ខែអញ្ចឹងគឺគេអាចទទួលទិញរបស់យើងបានហើយគេមិនមកយើងដោយសារយើងអត់មានផលិតផលគ្រប់គង់ឲ្យគេបាទអញ្ចឹងនៅថ្ងៃទី11និងទី12គឺជាចំណេញចិញ្ចឹមឃ្មុំចិញ្ចឹមឃ្មុំនេះគឺជាចំណេញមួយដែលល្អសៀតបន្ថែមក្រៅពីបងប្អូននៅសល់មានមិនបាច់ចាំរៀបធ្វើរោងអីទេគ្រាន់តែរៀនហើយគឺយើងអាចទិញតែពូជឃ្មុំយកទៅដាក់គឺធ្វើការចិញ្ចឹមបានណាអត់មានចំណាយទុនធំទេហើយម្យ៉ាងទៀតឃ្មុំគឺជាសត្វមួយដែលមានភាពលឿនវៃដែលមនុស្សយើងមិនអាចធ្វើបានដូចជាយើងឃើញទឹកដំផ្កាតែយើងមិនអាចយកទឹកដំផ្កាធ្វើជាទឹកឃ្មុំបានទេយើងឃើញលំអងផ្កាប៉ុន្តែយើងមិនអាចមានសមត្ថភាពយកលំអងផ្កាមកខ្លាយជា
លំអងឃុំបានទេអញ្ចឹងយើងគ្រាន់តែចិញ្ចឹមឃុំតែមួយនេះគឺយើងអាចផលិតបានគឺទឹកឃុំលំអងឃុំក្រមួនឃុំគឺសុទ្ធសឹងតែជាសម្ភារៈដែលមានតម្លៃក្នុងឆាកជីវិតរបស់មនុស្សយើងត្រូវការវាជាចាំបាច់ហើយក្នុងនោះគឺសាលាបានរំដាល់អកាសកលយល់ពីការគ្រប់គ្រងវងឃុំបំបែកឡើងឃុំបង្កើតពូជថ្មីបាទរៀបចំឡើងរៀបចំទីតាំងរៀបចំដំណាំសម្រាប់ដំណាំសម្រាប់ដាំឲ្យត្រូវតម្រូវការរបស់ឃុំពីរៀបនៃការព្យាបាលផលិតចំណីបំរុងសម្រាប់ពេលដែលរដូវឃុំខ្វះចំណីបាទហើយនឹងអ្វីដែលសំខាន់ទៀតនោះគឺឲ្យកសិករយល់ពីការដឹងថាតើទឹកឃុំសុទ្ធមើលដល់របៀបម៉េចហើយទឹកឃុំដែលមិនសុទ្ធដល់របៀបម៉េចកំហាត់វាយ៉ាងម៉េចគឺយើងធ្វើយ៉ាងណាចូលរួមទាំងអស់គ្នាជៀសវាងយើងប្រើប្រាស់របស់ដែលមិនមានប្រសិទ្ធភាពធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋខ្មែរយើងបាទហើយនឹងបង្រៀនកសិករយើងយល់ពីការបង្កើតស្ដេចឃុំបាទបង្កើតស្ដេចឃុំនេះគឺចំណុចមួយដែលសំខាន់កសិករដែលចេះចិញ្ចឹមឃុំត្រូវតែចេះបង្កើតស្ដេចឃុំហើយការបង្កើតស្ដេចឃុំគឺមាន3របៀបទី1បង្កើតបែបធម្មជាតិទី2បង្កើតបែបសុបនិមិត្តទី3បង្កើតដោយប្រព័ន្ធនីកូតអញ្ចឹងទាំង3របៀបនេះអាចជួយកសិករខ្មែរយើងឲ្យបានជោគជ័យក្នុងការចិញ្ចឹមឃុំបានបាទនៅថ្ងៃទី13គឺជាជំនាញផលិតសាប៊ូលាងចានបោកខោអាវបាទទឹកក្រអូបបាទលាងការ៉ូទឹកបាញ់កញ្ចក់បាទនេះគឺជាចំណេញដែលយើងឆ្លៀតពេលវេលាតិចតិចទេតែ1ម៉ោងទៅ2ម៉ោងជោគជ័យបាទអាចផលិតបានហើយនៅថ្ងៃទី14ជាចំណេញមួយទៀតដែលខ្ញុំបញ្ចូលបន្ថែមដើម្បីធ្វើយ៉ាងណាជួយឲ្យអ្នកចិញ្ចឹមឃុំនិងអ្នកដាំដំណាំក្នុងស្រុកយើងរឹតតែមានវិសាលភាពនិងចរាចរបានល្អគឺចំណេញផលិតសាប៊ូកក់សក់និងសាប៊ូដុសខ្លួនសាប៊ូកក់សក់និងសាប៊ូដុសខ្លួននេះគឺយើងកែច្នៃចេញពីទឹកដមផ្លែឈើនិងរុក្ខជាតិគ្រប់យ៉ាងនៅក្នុងប្រទេសរបស់យើងព្រមទាំងយកទឹកឃុំនិងលំអងឃុំមកកែច្នៃដើម្បីធ្វើឲ្យផលិតផលទាំងនេះចរាចរតាមរយៈអ្នកដាំដំណាំនិងអ្នកចិញ្ចឹមសត្វយើងយកមកកែច្នៃជារបស់សម្រាប់ធ្វើឲ្យកសិកម្មរបស់យើងមានភាពអភិវឌ្ឍបាទដែលឡាយនៅថ្ងៃទី15 16 17ជាជំនាញចិញ្ចឹមសត្វទូទៅបាទជំនាញសត្វទូទៅបាទគឺចិញ្ចឹមមាន់ទាគ្រូចង្រិតអន្ទង់កង្កែបបង្កងកន្ធាយជ្រូកគោចិនលៀនក្រហមហើយសាលាដឹកនាំអនុវត្តផ្ទាល់នៅកន្លែងចិញ្ចឹមព្រមទាំងរបៀបនៃការមើលទីតាំងនិងកន្លែងចិញ្ចឹមបាទអាងត្រីបាទកន្លែងចិញ្ចឹមមាន់ក៏របៀបបណ្ដុះមេរោគនិងរបៀបនៃការផលិតចំណីនិងរបៀបប្រើប្រាស់សម្ភារៈផលិតចំណីនៅកន្លែងផ្ទាល់តែម្ដងដោយឡែកនៅថ្ងៃទី18ជាជំនាញថ្មីអានឹងពិសេសដែលកសិករតែងតែចង់បានចង់ចេះគឺជាជំនាញផលិតមេជីពិសេសបាទគឺមេ HPS បាទមេជី HPS បាទមេចំណីត្រីមេចំណីគោមេជីសម្រាប់កាមេថ្នាំបណ្ដេញសត្វល្អិតមេអុកម៉ូនបាទថ្នាំបណ្ដេញសត្វល្អិត 20+1 និងអាហារបំប៉នបែបធម្មជាតិ 18+1 បាទហើយនឹងបង្រៀនកសិករឲ្យចេះកែច្នៃចំណីចេះទាំងផលិតមេចេះទាំងផលិតចំណីដើម្បីចិញ្ចឹមសត្វយើងចំណាយប្រាក់តិចចំណេញច្រើនណាស់ផលិតចំណីបែបធម្មជាតិនិងប្រើប្រាស់វត្ថុធាតុដើមដែលមានជុំវិញខ្លួនរបស់យើងអញ្ចឹងវគ្គហ្នឹងគឺចូលរៀនតែមួយថ្ងៃទេគឺថ្ងៃទី18បាទគេហៅថាចំណេញមេជីធម្មជាតិពិសេសដែលឡាយនៅថ្ងៃទី19គឺជាចំណេញបង្កាត់ពូជត្រីអណ្ដែងបាទបង្រៀនកសិករឲ្យយល់ពីរបៀបច្បូតពងយកស្ពែមទៅលាយជាមួយពងដើម្បីលបាយជាមួយនឹងអង្គម៉ូនយកទៅភ្ញាស់បាទនៅលើថ្នាលឲ្យភ្ញាស់កូនត្រីហើយពីការគ្រប់គ្រងកូនត្រីម្សៅក៏ខ្លាយទៅជាកូនមេបាពូជនិងទុកមេបាពូជរហូតដល់ចិញ្ចឹមជាសាច់និងរបៀបនៃការកែច្នៃចំណីនិងប្រើប្រាស់ចំណីនិងព្យាបាលជំងឺបាទដែលឡាយនៅថ្ងៃទី10សំទោសបាទថ្ងៃទី20គឺជាចំណេញបង្កាត់ពូជកង្កែបបង្កាត់ពូជកង្កែបនេះគឺក៏បង្រៀនឲ្យកសិករចេះ3របៀបដែរទី1គឺបង្កាត់បែបធម្មជាតិទី2បង្កាត់បែបសុបនិមិត្តទី3បង្កាត់បែបវិទ្យាសាស្ត្រដោយចាក់អុកម៉ូន
ទៅលើមេបាពូជកង្កែបកំណត់ពេលវេលាជាក់លាក់មួយដើម្បីកង្កែបបញ្ចេញពងដើម្បីភ្ញាស់យកកូនកង្កែបទៅគប់គងលទីផ្សារឬក៏ចិញ្ចឹមដោយខ្លួនឯងបង្រៀនពីតាំងពីរបៀបផលិតចំណីប្រើប្រាស់ចំណីព្យាបាលជំងឺនិងជឿរើសមេបាពូជពីស្គាល់ពីសញ្ញាដែលកង្កែបផ្ដល់ឲ្យថាតើពេលនេះចាក់អកម៉ូនបានឬមិនបាននេះគឺជាចំណុចសំខាន់ដែលកសិករយើងសពថ្ងៃបរាជ័យច្រើនទៅលើការបង្កាត់ពូជកង្កែបដោយសារគាត់មិនបានយល់ច្បាស់លាស់នៅចំណុចនេះបាទដែលឡាយនៅថ្ងៃទី21 22និង23ជាជំនាញចិញ្ចឹមមន់ខ្មែរពិសេសបាទពាក្យថាមន់ខ្មែរពិសេសនេះបច្ចុប្បន្ននេះកសិករកំពុងតែយកចិត្តទុកដាក់ហើយនឹងចំណាប់អារម្មណ៍ខ្ពស់មែនទែនដោយសារគាត់យល់ថាការសិក្សាទៅលើមន់ពិសេសនឹងហើយទី1គឺគាត់ចេះចិញ្ចឹមមន់ពីជ្រើសរើសពងរហូតដល់បានលក់បាទនឹងរបៀបនៃការព្យាបាលជំងឺផងដែរហើយនឹងភ្ញាស់ហើយគាត់ចេះលក់កូនគាត់ចេះផលិតកូនមន់លក់ទី1ទី2គាត់ចេះប្រើប្រាស់ថ្នាំវេជ្ជសាស្ត្រដើម្បីព្យាបាលលើជំងឺមន់ដូចជាជំងឺផ្ដាសាយហើមមុខហៀសសម្បោរក្អកកណ្ដាស់បាទជំងឺអសន្នរោគនិងរាគគ្រប់ប្រភេទបាទទី3គឺគាត់ចេះផលិតជីប្រើប្រាស់ខ្លួនអាហារបំពន់បែបធម្មជាតិដោយខ្លួនឯងនិងចេះផលិតលក់ផងដែរណាគឺផលិត SP 351 352និង353ឯទី4គឺគាត់ចេះផលិតទូលក់និងចេះផលិតទូប្រើប្រាស់ខ្លួនឯងដែរគឺប្រើដោយទូភ្នោះប្រើដោយចរន្តអគ្គិសនីនិងទី5គឺគាត់ចេះលបាយដីជីនិងផលិតជីប្រើប្រាស់ព្រមទាំងផលិតជីសរីរាង្គលក់នៅក្នុងតំបន់របស់គាត់ដើម្បីដាំដំណាំអាកាសអញ្ចឹងវគ្គមន់ពិសេសនេះគាត់ចំណាយពេលតែ3ថ្ងៃគាត់អាចបង្កើតមុខរបរបានដល់ខ្លួនឯងហើយរកប្រាក់ចំណូលបានខ្ពស់ទៀតផងបាទអញ្ចឹងអាចចំណាប់អារម្មណ៍តាមដំណាក់ដំណងមកខ្ញុំបាទដែលស្ថិតនៅក្នុងភូមិស្រៅកលែងឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលបណ្ដោយផ្លូវជាតិលេខ1ធ្វើដំណើរពីភ្នំពេញហួរមង្គលគីឡូម៉ែត្រទី24ចម្ងាយតែ500ម៉ែត្រមើលឆ្វេងដៃនឹងឃើញហើយសាលាកសិករក្តីសង្ឃឹមឬក៏បងប្អូនពុកម៉ែដែលធ្វើដំណើរមកពីទីក្រុងអវត្តស្វាយរៀងព្រៃវែងស្រុកលើកដែកឈ្មោះមកទីក្រុងភ្នំពេញតាមផ្លូវជាតិលេខ1ហួរមង្គលគីឡូម៉ែត្រតែ20មង្គលគីឡូម៉ែត្រទី25តែ200ម៉ែត្រទេនឹងឃើញហើយសាលាកសិករក្តីសង្ឃឹមឬអាចត្រាក់ត្រងមកខ្ញុំបាទតាមរយៈទូរស័ព្ទចំនួន3ខ្សែគឺ085 067 74ដើមនិង65 083 085 67បាទ74ដើមនិង65ឬក៏មួយខ្សែទៀត016 52 53និង59បាទ016 52 53និង59បាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបងប្អូនដែលតែងតែតាមដានយកចិត្តទុកដាក់នៅកម្មវិធីនីតិអប់រំរបស់ទូរទស្សន៍ខ្មែរប៉ុស្តិ៍លេខ9បាទសូមអរគុណបាទអរគុណលោកគ្រូដែលបានផ្ដល់បទសម្ភាសសម្រាប់កម្មវិធីហើយកម្មវិធីយើងខ្ញុំក៏បានឈានចូលដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាក៏សូមលំអរកាយគ្រប់លីពីលោកស្រីនេះកញ្ញាតែត្រឹមប៉ុណ្ណេះសិនផងដែរវិញបាទជួបគ្នាសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលបាទសូមអរគុណ